អូខេសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel G Program ថ្ងៃនេះខ្ញុំបាន G Program ធ្វើវីដេអូស្តីអំពីការថត screen នឹងទូរស័ព្ទដែលល្អហ្នឹងហើយថតស្ទីមទូរស័ព្ទក្នុងទូរស័ព្ទដែលល្អគឺ Mobin អ្នកនរអាច download បាននៅក្នុង Play Store ដោយសារមានអ្នក comment សួរខ្ញុំថាបងថតកម្មវិធីអ្វីដែលល្អហើយស្រួលប្រើជាងគេនេះម៉ូប៊ីនវាមានច្រើនប្រភេទណាអ្នកនរគ្នាសើចពាក្យម៉ូប៊ីននេះមកម៉ូប៊ីនវាយកវាចាញ់ឲ្យអ្នកនរគ្នាតោះវាចាញ់នៅលើគេនេះសម្រាប់ទូរស័ព្ទធម្មតាបើសិនជាអ្នកនរគ្នាចង់ដាក់ Samsung នេះគេវាដាក់ម៉ូប៊ីន Samsung ឲ្យហើយតើអ្នកនរគ្នាទូរស័ព្ទ LG វាដាក់ LGនឹងហើយអ្នកនរគ្នាក៏អាចនិយាយទៅអ្នកនរគ្នាប្រើនេះក៏ល្អដែរ AZ screen នេះក៏បានហើយកម្មវិធី Durector នេះក៏បានដែរតែគេមិនដឹងខ្ញុំអត់សើចដឹងណាតែខ្ញុំប្រាប់ហ្នឹងសិតថាខ្ញុំធ្លាប់ប្រើដែរទេនឹងហើយហើយបើសិនជាអ្នកនរគ្នាចង់លីវផ្ទាល់ live ផ្ទាល់មក live ផ្ទាល់ចូលក្នុងទូរស័ព្ទអាចចូលក្នុង YouTube បានអ្នកនរគ្នាអ្នកនរគ្នាមកពាក្យយ៉ាលីវbeta y yeah beta មកគឺវាចាញ់ឲ្យលើគេហ្នឹងហើយឃើញហ្នឹងគឺជាកម្មវិធីដែលlive screen ណាខ្ញុំគិតថាវីដេអូនេះបើតាមគេផ្សេងគាត់ដែលដឹងអាហ្នឹងគាត់ប្រហែលជាដឹងហើយតែប្រើកម្មវិធីហ្នឹងប៉ុន្តែគាត់ផ្សេងទៀតគាត់ដែរមិនទាន់ដឹងហ្នឹងហើយគឺគាត់បានឆាតមកសួរខ្ញុំអញ្ចឹងខ្ញុំប្រាប់គាត់ទៅហ្នឹងហើយអញ្ចឹងខ្ញុំប្រាប់គាត់ឲ្យដឹងទេអ្នកទាំងគ្នាហ្នឹងហើយហ្នឹងហើយនេះគឺជាកម្មនេះគឺជាទូរស័ព្ទ Sintel ទេអ្នកទាំងគ្នាបើសិននេះអ្នកទាំងគ្នាអីទៅអឹងទូរស័ព្ទអីក៏បានដែរឲ្យតែប្រភេទ Android ណាខ្ញុំប្រើនេះគឺមិន Samsung ទេមិន Mobin Samsung ទេគឺ Mobin ធម្មតាទេហ្នឹងហើយបើសិនអ្នកនរគ្នាចង់ប្រើក៏អត់បញ្ហាដែរហ្នឹងហើយបើសិនអ្នកនរគ្នាចង់ធ្វើ YouTuber ដែរអញ្ចឹងណាហ្នឹងហើយអូខេអ្នកនរគ្នាខ្ញុំធ្វើវីដេអូនឹងហើយខ្ញុំនឹងបងអាប់ឡូតវីដេអូនឹងមួយហើយខ្ញុំនឹងបញ្ញាប់អាប់ធ្វើវីដេអូអាប់ឡូតមួយទៀតព្រោះមិនយកនឹងធ្វើវីដេអូឲ្យបាន2ហ្នឹងហើយអូខេខ្ញុំមានវីដេអូតែប៉ុណ្្នឹងទេបើសិនជាអ្នកនរគ្នាមកថ្មីសូមជួយចុច subscribe បងប្អូនអ្នកគ្នា subscribe ណារួចហើយអ្នកគ្នាគ្រាន់តែចុចប៊ូតុង like គឺខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូទៀតហើយហ្នឹងហើយខ្ញុំសូមអរគុណអ្នកគ្នាបាទ